សេចក្តីជូនដំណឹងស្តីពីការផ្ដល់ការអនុញ្ញាតក្រុមហ៊ុនទីប្រឹក្សាវិនិយោគជូនក្រុមហ៊ុនមូលបត្រ Royal Group មកនាយត្តករមូលបត្រកម្ពុជានមកមានកិត្តិយសសូមជម្រាបជូនដំណឹងដល់ក្រុមហ៊ុនធ្វើអាជីវកម្មក្នុងវិស័យមូលបត្រនិងសាធារណជនទាំងអស់ជ្រាបថានមកបានផ្ដល់ការអនុញ្ញាតដល់ក្រុមហ៊ុនមូលបត្រ Royal Group មកដែលមានអាសយដ្ឋាននៅអគារលេខ246មហាវិថីព្រះមុនីវង្ស93ភូមិទី10សង្កាត់បឹងរាំងខណ្ឌដូនពេញរាជធានីភ្នំពេញដើម្បីធ្វើជាក្រុមហ៊ុនទីប្រឹក្សាវិនិយោគសម្រាប់បញ្ជីឈ្មោះក្រុមហ៊ុនទាំងអស់ដែលទទួលបានអាជ្ញាប័ណ្ណឬការអនុញ្ញាតសូមចុចតំណភ្ជាប់ឬ scan QR code ខាងក្រោមអាស្រ័យដូចបានជម្រាបជូនខាងលើសូមក្រុមហ៊ុនធ្វើអាជីវកម្មក្នុងវិស័យមូលបត្រនិងសាធារណជនទាំងអស់ជ្រាបជាព័ត៌មានថ្ងៃច័ន្ទ6រោចខែផលគុណឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569រាជធានីភ្នំពេញថ្ងៃទី9ខែមីនាគ្រិស្តសករាជ2026នាយត្តករមូលបត្រកម្ពុជា។